សម័យពុទ្ធកាលមានសត្វទីតុយស្គាល់ទីតុយលោកយាយកណាទីតុយនឹងមានអធិស្រ័យស្រឡាញ់ព្រះសម្មាសម្ពុទ្ធចូលចិត្តព្រះអង្គគោរពព្រះអង្គណាស់តែថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តទៅត្រាច់ចរបិណ្ឌបាតទីតុយនឹងគឺនាំផ្លូវកណានាំផ្លូវព្រះសម្មាសម្ពុទ្ធនឹងឲ្យព្រះអង្គនិមន្តទៅតាមផ្លូវនឹងមាននៅសុវត្ថិភាពល្អដោយកុំឲ្យព្រះសម្មាសម្ពុទ្ធនឹងវង្វេងគេគិតអញ្ចឹងជូនព្រះសម្មាសម្ពុទ្ធទៅដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តត្រាច់ចរបិណ្ឌបាតរួចសត្វទីតុយនឹងគេទៅយកព្រះសម្មាសម្ពុទ្ធមកវិញដើម្បីកុំឲ្យព្រះអង្គលំបាកគេទៅនាំផ្លូវព្រះសម្មាសម្ពុទ្ធត្រឡប់មកវិញដល់ពេលល្ងាចចឹងថ្ងៃអាសៀលនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ដល់ពុទ្ធបរិស័ទយើងហៅថានៅក្នុងកិច្ចរបស់ព្រះពុទ្ធពេលព្រឹកព្រះអង្គត្រាច់ចរបិណ្ឌបាតពេលថ្ងៃអាសៀលសម្ដែងធម៌ដល់ពុទ្ធបរិស័ទពេលព្រលប់ឲ្យអវាទភិក្ខុគណាហើយយប់ជ្រៅព្រះអង្គដោះប្រស្នាទេវតាហើយព្រះអង្គប្រមើលមើលនៅឧបនិស្ស័យសត្វលោកទៀតគណានៅក្នុងចំណុចហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទៅទានអវាទពុទ្ធបរិស័ទរួចហើយព្រះអង្គក៏និមន្តចេញពីសាលាធម្មសភានៅវត្តចេតពុនហ្នឹងគណាព្រះអង្គនិមន្តចេញមកព្រះអង្គឃើញសត្វទីតុយហ្នឹងនៅហើជុំវិញទៅហើជុំកលឹងជុំវិញព្រះសម្មាសម្ពុទ្ធហ្នឹងក៏ព្រះអង្គញញឹមព្រះអង្គញញឹមព្រោះមានហេតុតែបើយើងនេះញញឹមវាមានហេតុរបស់យើងគណាតែព្រះពុទ្ធលោកមានហេតុព្រះអង្គជ្រាបព្រះអង្គដឹងព្រោះព្រះអង្គមាននៅសព្វញ្ញុត្តញាណគណាគឺព្រះអង្គមានញាណដឹងសពគ្រប់ទាំងអស់ថាយើងនឹងស្លាប់ថ្ងៃណាខែណាឆ្នាំណាព្រះពុទ្ធដឹងម៉ែរៀនធម៌ពុទ្ធម៉ែចេះខ្លះខ្លះឥឡូវនេះចេះទាយទៀតញាតិញោមជឿថ្មចេះទាយអត់ញោមជឿអត់ម៉ែហ៊ានទីថាញាតិញោមថ្ងៃអនាគតស្លាប់ទាំងអស់គ្នាមែនទេហើយត្រូវហ៎ច្បាស់ហ៎ហើយស្លាប់អត់មើលទៅអូបកែមែនតើគ្រូនេះណោះណាហើយនឹងយើងពិចារណាមើលទៅអញ្ចឹងពុទ្ធនឹងលោកដឹងច្បាស់តែម្ដងព្រះអង្គដឹងអញ្ចឹងณពេលហ្នឹងព្រះអង្គញញឹមព្រះអានន្ទតែព្រះអានន្ទមកចិត្តព្រះសម្មាសម្ពុទ្ធហ្នឹងក៏ស៊ូព្រះអង្គបបិទ្ធព្រះអង្គដោយចម្រើនមានរឿងមានហេតុបច្ច័យដូចម្ដេចបានជាទ្រង់ញញឹមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនាលអានន្ទអ្នកបានឃើញសត្វទីតុយនេះទេបបិទ្ធព្រះអង្គដោយចម្រើនទូលព្រះបង្គំឃើញព្រះអង្គសម្ដែងថាមនាលអានន្ទអ្នកក៏លេចទៅមើលសត្វទីតុយនេះចុះដែលមានការយកចិត្តទុកដាក់គោរពតថាគតព្រះអង្គគ្រាន់តែមានគណាព្រះពុទ្ធដីកាប៉ុណ្ណឹងក៏សត្វទីតុយហ្នឹងណាកំពុងតែហើហ្នឹងប្រទៀបខ្លួនសัพពទាខ្លួនចុះនៅដីមុខព្រះសម្មាសម្ពុទ្ធក្តោបស្លាបហ្នឹងយល់នឹងក្តោបស្លាបអោនក្បាលចុះហ្មងថ្វាយបង្គំព្រះសម្មាសម្ពុទ្ធយើងពិចារណាត្រង់កន្លែងហ្នឹងសត្វទីតុយល្អណាស់ណាអស្ចារ្យមែនទែនដែលខ្លួនឯងជាសត្វចេះថ្វាយបង្គំព្រះពុទ្ធយើងឥឡូវយើងមើលអ្នកមកកកដែលអាត្មាមកមិញមានប្រមាណអ្នកដែលទទួលមិញមានប្រមាណអ្នកមិញមានតិចមួយហ្នឹងអ្នកបបមកកកមែនទេកណាអាហ្នឹងយើងស្ដាប់ចឹងមិនមែនឲ្យគោរពទេប៉ុន្តែគ្រាន់តែថាបើយើងចង់បានភាពពងពោះយើងគោរពអ្នកដទៃកណាហើយតម្លៃនៃការគោរពអ្នកដទៃហ្នឹងវាជាបច្ច័យនាំឲ្យយើងនៅមាននៅភាពពងពោះតែបើយើងចង់បាននៅភាពពងពោះយើងគោរពអ្នកដទៃទៅតែបើយើងចង់ថោកទាបមិនបាច់គោរពអ្នកដទៃទេប្រមាថអ្នកដទៃទៅមើលអ្នកដទៃទៅកណាអានឹងហើយជាការបណ្ដុះនៅពូជគេមើលងាយយើងនឹងឯងហើយយើងមិនបាច់ទៅរមើលឯណាឯកណាអ្នកដទៃគេរឿងមើលងាយយើងនឹងយើងក៏លេចមើលជីវិតយើងបច្ចុប្បន្នអ្នកខ្លះទៅកន្លែងមួយគេគោរពគេនិយាយរមែនទេលោកយាយណាតែយើងនេះទៅកន្លែងខ្លះគេអត់និយាយរហត់អត់ឲ្យទឹកផឹកទៀត។ កូនណាហើយគេអត់សំពះទៀតអាហ្នឹងវាជារឿងកម្មប្រព្រឹត្តទៅនៅក្នុងវត្តដាក់វាមិនខុសអីទៅនឹងកូនណាធម្មជាតិដែលអាត្មាបានធ្វើដំណើរបំបែកមិញតាមផ្លូវពីភ្នំប្រសិទ្ធមកអស់ច្រឡំកូនណាពីព្រែកភ្នៅមកភ្លៀងតែបតលដល់កន្លែងនេះដែលគេចង់បានទឹកភ្លៀងដើម្បីដាំដំណាំវាអត់ភ្លៀងមែនទេញាតិញោមណោះយ៉ាងណារឿងហ្នឹងវាអត់ខុសពីរឿងយើងទេគេគោរពម្នាក់នោះតែគេអត់គោរពយើងអាហ្នឹងវាជារឿងវត្តដាក់ទៅអញ្ចឹងយើងមិនដឹងជាការទុកដើម្បីអីតែសំខាន់គឺយើងនៅតែប្រព្រឹត្តធ្វើនៅសេចក្តីល្អដើម្បីជីវិតរបស់យើងនេះបានភាពចម្រើនទៅគណៈកើតពីការគោរពអ្នកដទៃព្រះអង្គម្ដែងហ្នឹងក៏មានន័យអញ្ចឹងហើយព្រះអង្គញញឹមក៏ព្រះអង្គឃើញនៅសត្វហ្នឹងព្រះអង្គម្ដែងថាមនាលនន្តសត្វទីទុយនេះណាដែលមកថ្វាយបង្គំតថាគតមានសមាទិដ្ឋិសត្វទីទុយនេះមិនទៅកាន់អបាយភូមិហើយមានតែការមកកើតក្នុងសុគតិភពអនាគតជាតិសត្វទីទុយនេះនឹងបានជាព្រះពុទ្ធមួយព្រះអង្គដាប់ចឹងបានទេញាតិញោមដាប់បានអត់ល្មមតែបានហើយនិយាយភាសាខ្មែរទេណាកូនណានឹងព្រះពុទ្ធលោកសំដែងអញ្ចឹងហើយយើងស្ដាប់ចឹងទៅយើងសប្បាយចិត្តយើងរីករាយថាវាជារឿងល្អវាជារឿងត្រឹមត្រូវកូនណាដែលសត្វទីទុយចេះថ្វាយអង្គមព្រះពុទ្ធតែយើងកុំឲ្យចាញ់សត្វទីទុយណាញាតិញោមណាណាលោកយាយភ្នំផ្សិតណាណាលោកយាយអុយណាកូនណានឹងអាត្មាក្រន់តែដាស់ទេថាកុំឲ្យចាញ់សត្វទីទុយសត្វទីទុយចេះថ្វាយអង្គមព្រះចេះស្ដាប់ធម៌ព្រះអនាគតជាតិសត្វទីទុយនឹងបានត្រាស់ជាព្រះពុទ្ធតែយើងស្ដាប់បន្ទោហើយកុំឲ្យទៅកើតជាមាន់ណាយាយណាកណាកុំឲ្យកើតជាជ្រូកណាកណាកុំឲ្យកើតជាទាណាកើតទាកប៉ាវាគ្រាន់បើជាងទាស្រុកឯយាយទាកប៉ាចេះហើកណាទាស្រុកអត់ចេះហើទេតែកណាព្រោះវាអត់មានសេរីភាពភាសាអង់គ្លេសថា freedom កណាវាអត់មានសេរីភាពទេតែជីវិតនៅពេលដែលមានសេរីភាពពេកជីវិតហ្នឹងក៏មានតែសេចក្តីទុក្ខខ្លាំងដែរកណាតែបើសិនជាយើងគ្រប់គ្រងសន្តានចិត្តល្អជីវិតហ្នឹងក៏បាននៅសេចក្តីសុខច្រើនប្រព្រឹត្តទៅក្នុងសន្តានចិត្តយើងសម្រេចចិត្តនេះនឹងសម្រេចចិត្តអីថាសម្រេចចិត្តកណាប្រារព្ធធ្វើពិធីបុណ្យហ្នឹងដែលឲ្យមានព្រះធម៌ហ្នឹងជាធំដែលព្រះអង្គសម្ដែងថាជនជាបណ្ឌិតណាបើដឹងថាខ្លួនមានអាយុប្រមាណតិចបណ្ឌិតទាំងឡាយគួរតែប្រព្រឹត្តបដិបត្តិនៅព្រះធម៌ពីព្រោះធម៌ដែលតថាគតសម្ដែងហើយមិនដែលដឹកនាំសត្វលោកឲ្យថោកទាបទេហើយធម៌ដែលព្រះពុទ្ធសម្ដែងហើយមិនដែលដឹកនាំសត្វលោកឲ្យទៅបាអបាយភូមិទេធម៌ដែលព្រះពុទ្ធបានសម្ដែងហើយណាតែងតែដឹកនាំមនុស្សឲ្យកើតនៅក្នុងសុគតិភពមានមនុស្សនិងទេវតាជាដើមអនាគតជាតិបានព្រះនិព្វានទៀតដាប់បានទេលោកគ្រូចាអញ្ចឹងលោកណាអញ្ចឹងយើងស្ដាប់អញ្ចឹងទៅគឺមានសារៈប្រយោជន៍ល្អមែនទែនអស្ចារ្យមែនទែនដែលយើងសម្រេចចិត្តធ្វើបុណ្យហើយមិនមែនអ្នកភ្នំសិទ្ធនេះសុទ្ធតែអ្នកធ្វើបុណ្យឲ្យម៉ែឪដូចម្ចាស់បុណ្យនេះទេណាអ្នកខ្លះចង់ធ្វើដែរតែអត់លុយមែនទេញាតិញោមណាហើយអ្នកខ្លះចង់ធ្វើដែរតែរៃលុយបងប្អូនវាអត់ស្មើគ្នាប៉ុន្តែហើយអ្នកខ្លះចង់ធ្វើដែរតែប្តីមិនឲ្យធ្វើបើធ្វើឲ្យម៉ែអញផងប៉ុន្តែហ្នឹងរឿងញាតិញោមក្នុងសិទ្ធហ្នឹងបើមានអញ្ចឹងក៏មានទៅប៉ុន្តែប៉ុន្តែគ្រាន់តែថាជាបទពិចារណារឿងជីវិតដែលយើងសម្រេចចិត្តធ្វើនៅពិធីបុណ្យកណាបច្ច័យ4ចម្រើនបជនកតញ្ញូកណាតេកណានុបទានហ្នឹងឲ្យយើងយល់ពីរឿងទាំងអស់ហ្នឹងទៅទើបយើងហ្នឹងមិនសូវមានវិបដិសារីក្នុងចិត្តកុំឲ្យថាអញបើដឹងតែធ្វើបាបទៅកើតជានរកអញ្ចឹងអាត្មាអញអត់ធ្វើបុណ្យទេអត់ធ្វើបាបទេកូនណាតែបើដឹងថាធ្វើបុណ្យកើតជាមនុស្សអញ្ចឹងអាត្មាអញស្ដាប់ធម៌ឆាទៅឆេទៀតណាកូនណាអញ្ចឹងទៅយើងវាអត់មានសេចក្តីទុក្ខកើតនៅក្នុងចិត្តដោយថាកើតមកមួយជាតិធាតមួយចានបានធ្វើល្អបុណ្យកំឡតជីវិតពិតមានន័យពេលស្លាប់ទៅនៅល្អឈ្មោះរស់មានន័យអ្នកដតីលោកលៃត្រាប់ច្បាប់គំរូណោះយាយអុយណោះហ្នឹងហើយអញ្ចឹងអ្នកណាមិនដឹងថាយាយអុយកូនធ្វើបុណ្យឲ្យ កណាមិនបានថាដឹងល្មមតែដឹងហើយមើលអ្នកមករកពិធីបុណ្យនេះសម្បើមើលថ្មនេះភ្ញៀវអត់តន់អស់ហ្នឹងលោកយាយណោះគឹមតែថ្ងៃហ្នឹងធ្វើបុណ្យអត់ខាតទេណាភ្ញៀវម៉ានេះអត់តន់អស់ផងណាហើយអ្នកណាមិនដឹងប្រកាសមីក្រូពេញទៅភូមិដាក់ធុងបាសយប់នេះមកយប់ទៀតហើយយាយអុយរំដែរនោះបើណាអញ្ចឹងទៅក៏គេដឹងគេលើគ្រប់គ្នាហ្នឹងថាហេតុអីបានលោកយាយអុយរំក៏ថាចង់បានអាយុវែងព្រោះកូនធ្វើបុណ្យឲ្យម្ដងណាព្រោះយាយអុយចាស់ហើយមិនដឹងជាបានប្រមាណទៀតយ៉ាងយូរ100ឆ្នាំទៀតយាយអុយស្លាប់អីហ្នឹងក៏ណាហ្នឹងរឿងហ្នឹងចម្រើនបជនទៅប្រព្រឹត្តទៅនៅក្នុងអីប្រព្រឹត្តទៅក្នុងជីវិតមហាកម្មក៏ណាគឺជាការជប់លៀងនៅអាយុជីវិតរបស់យើងមិនមែនជប់លៀងនាំនេះផឹកស្រាទេលោកយាយណាណាយាយអុយណាមិនយាយអុយមួយគ្រាន់យាយហៅទេក៏ណាក្រៅពីហ្នឹងអត់ស្គាល់ឈ្មោះញាតិញោមថ្ងៃក្រោយកត់ឈ្មោះយាយគ្រាន់ហៅយាយហ្មងក៏ណាកុំឲ្យហៅយាយអុយច្រើនពេកយាយអុយគាត់ងុយសម្រានគាត់ក៏ណាហ្នឹងហើយថាការជប់លៀងនៅអាយុជីវិតហ្នឹងពេលធ្វើឲ្យយើងអាយុវែងតាមរយៈដែលយើងធ្វើខ្លួនឲ្យសប្បាយចិត្តរីករាយនៅក្នុងចិត្តហើយរីករាយនៅក្នុងចិត្តហ្នឹងដូចជាការថ្វាយអង្គមព្រះយើងសប្បាយចិត្តណាលោកយាយណាមិនគួរយើងអីទៅទាស់ចិត្តថាមកពីអាចារ្យសូត្រធម៌វែងតែសូត្រវែងក៏វែងទៅតែយើងតាំងចិត្តយកបុណ្យតែអញបានថ្វាយអង្គមព្រះមែនទេលោកយាយណាលោកយាយអុយយាយអុយទៀតណាហើយសមាទានសិលក៏ដូចគ្នាស្ដាប់ពធក៏ដូចគ្នាចឹងទៅវាជាការជប់លៀងនៅអាយុជីវិតមិនត្រឹមថាតែប៉ុណ្ណោះទេយើងធ្វើសេចក្តីល្អដតីទៀតមានការដាក់បាតអីមានការឃើញប្រសង់អីហ្នឹងវាជាបច្ច័យនាំឲ្យយើងបាននៅសេចក្តីចម្រើនហ្នឹងដែលជាទិសដៅសំខាន់ដែលយើងទាំងអស់គ្នាចង់បាននៅសេចក្តីសុខក្នុងចិត្តដែលយើងចេះជប់លៀងនៅអាយុជីវិតរបស់យើងនេះដើម្បីឲ្យជីវិតសប្បាយចិត្តហើយធ្វើបុណ្យណាមិនសប្បាយចិត្តណាលោកយាយណោះមានតែអ្នកខ្លះទេពេញចិត្តធ្វើបុណ្យហើយគាត់គក់ទ្រូងថាអញហ្នឹងមកវាធ្វើបុណ្យបានអញឈឺទ្រូងហ្នឹងតែយើងសប្បាយចិត្តយើងមានការទុកអីការពិតអ្នកឈឺទ្រូងមកកកដែលមិនធ្វើបុណ្យក៏ណាអ្នកផឹកស្រាឈឺទ្រូងក៏មានអ្នកប្រពន្ធជេរឈឺទ្រូងក៏មានណាលោកយាយណោះណាអ្នកប្តីជេរឈឺទ្រូងក៏មានអ្នកជាពាក់លុយគេអត់លុយសងក៏មានមិនមកពីធ្វើបុណ្យឈឺទ្រូងឯណាក៏ណាមកពីគោស៊ីស្រូវគេចាប់យកលុយក៏កើតទុកដែរណាអាហ្នឹងបត់ពិចារណារឿងជីវិតដែលយើងធ្វើខ្លួនយើងឲ្យសប្បាយតាមរយៈដែលយើងធ្វើសេចក្តីល្អប៉ុណ្ណឹងហើយទី2នោះអាយុវឌ្ឍនកម្មគឺកម្មហ្នឹងធ្វើឲ្យអាយុជីវិតរបស់យើងនឹងចម្រើនទៅហើយអាយុជីវិតរបស់យើងចម្រើនទៅហ្នឹងវាផ្ដើមពីការគោរពអ្នកដទៃព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាដើម្បីឲ្យអាយុយើងវែងណាព្រះពុទ្ធលោកសម្ដែងថាមិនឲ្យសម្លាប់សត្វវាជារឿងមួយមិនឲ្យបៀតបៀនសត្វជារឿងមួយក៏ណាតែរឿងដទៃទៀតគឺយើងគោរពចំពោះអ្នកមានសិលហើយព្រះពុទ្ធលោកសម្ដែងការគោរពអ្នកមានសិលញាតិញោមការគោរពចំពោះអ្នកមានធម៌ការគោរពចំពោះអ្នកដែលមានគុណការគោរពចំពោះអ្នកប្រព្រឹត្តល្អព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាហេតុជាបច្ច័យនាំឲ្យយើងបានសម្រេចសម្បត្តិ4បងចាស់ប៉ុនស្ដាប់បានអត់បានអត់មិនធ្វើមុខជូរចឹងបងណាស៊ូតែបានអត់ធ្វើមុខជូរងាប់បានចាស់ប៉ុនព្រោះណាហើយសម្បត្តិ4ដែលយើងបានពេញបានធ្វើនៅក្នុងការចម្រើនអាយុនេះណាគណៈដោយសារតែយើងបានគោរពចំពោះអ្នកមានសិលអ្នកមានសេចក្តីល្អហ្នឹងគឺទី1ទានជាហេតុជាបច្ច័យនាំឲ្យយើងបានអាយុវែងគណៈទី2ជាហេតុជាបច្ច័យនាំឲ្យយើងមានពណ៌សម្បុរល្អទី3ជាហេតុជាបច្ច័យនាំឲ្យយើងបាននៅសេចក្តីសុខទី4ជាហេតុជាបច្ច័យនាំឲ្យយើងមាននៅកម្លាំងទាំង4នេះវាកើតឡើងអំពីការចម្រើននៅអាយុជីវិតរបស់យើងដោយយើងបានគោរពចំពោះអ្នកដែលមានគុណអ្នកដែលមានសិលគុណវាជាបច្ច័យនាំឲ្យបាននៅសេចក្តីសុខអញ្ចឹងទៅបានជាយើងនាំគ្នាចង់បានទាំងអស់គ្នាហ្នឹងមែនទេញាតិញោមណោះមែនអត់មែនបើសិនជាមិនមែនយើងមិនមែនមកគោរពព្រះសង្ឃទេណោះណាគុណហើយក៏មិនមែនទៅគោរពពោះលោកអ្នកដែលមានគុណដែរប្រការទី3គុណគឺអនុបទានកម្មកម្មហ្នឹងគឺយើងបានពេញបានធ្វើហើយមានការធ្វើបុណ្យជាដើមតក្កណាទានជាដើមយើងដើម្បីឧទ្ទិសបុណ្យនេះឲ្យពពួកញាតិរបស់យើងដែលបានស្លាប់ទៅនៅពេលដែលញាតិរបស់យើងស្លាប់ទៅគាត់បានទទួលអនុមោទនាគាត់ មិនឲ្យពរយើងជាម្ចាស់បុណ្យបានសេចក្តីសុខណាលោកយាយអុយណោះហ្នឹងហើយបានជាអុយមួយគាត់ឆ្លើយញោមកណាចឹងទៅយើងហ្នឹងក៏បានអាយុវែងតាមរយៈកណាតាមរយៈនៃការប្រារព្ធធ្វើពិធីតក្កណានុបទានហ្នឹងចឹងអស់ចាសបាយចិត្តទៅអញ្ចឹងបានជាយើងនាំគ្នាមិនគូមិនភ្លេចប៉ុនទេលោកយាយណាកណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីរឿងបុណ្យដែលយើងពេញបានធ្វើហើយហ្នឹងវាជាឈ្មោះនៃសេចក្តីសុខមួយផ្នែកដែលព្រះអង្គសម្ដែងថាសុខោបញ្ញសៈឧច្ចយោកណាការសន្សំបុណ្យវាជាហេតុនាំឲ្យបាននូវសេចក្តីសុខហើយសេចក្តីសុខហ្នឹងណាមិនមែនតែលោកយាយអុយចង់បានទេកូនលោកយាយអុយក៏ចង់បានប្អូនសវណ្ណាក៏ចង់បានលោកគ្រូអាចារ្យក៏ចង់បានអាត្មាក៏ចង់បានពុទ្ធបរិស័ទដទៃទៀតក៏ចង់បានតែហេតុអីបានជានាំគ្នាចង់បានសេចក្តីសុខថាសេចក្តីសុខវាជាបច្ច័យនាំឲ្យយើងបាននៅសេចក្តីស្ងប់កាយស្ងប់ចិត្តដែលមិនមាននៅទុក្ខកង្វល់ហើយតែយើងមិនមាននៅទុក្ខកង្វល់ផ្លូវកាយផ្លូវចិត្តជីវិតនឹងបាននៅសេចក្តីសុខដែលយើងទាំងអស់គ្នាចង់បានមែនទេណោះមិនមានអ្នកណាម្នាក់មកស្ដាប់ធម៌នឹងចង់ក្លាយខ្លួនជាអ្នកក្រឯមែនទេមិនមែនអ្នកណាម្នាក់មកស្ដាប់ពធនឹងចង់បានអាយុខ្លីក៏មែនដែរតែចង់បាននៅសេចក្តីសុខសេចក្តីចម្រើនរីករាយនៅក្នុងចិត្តបានដល់ការបំពេញបុណ្យកុសលវាជាបច្ច័យនាំឲ្យយើងបាននៅសេចក្តីសុខដាប់ចឹងបានទេយាយពីរោះអត់សบายចិត្តអត់ធម៌ទេសនាចប់ត្រឹមសบายចិត្តប៉ុណ្្នឹងឯងប៉ុណ្ណាអញ្ចឹងប៉ុណ្្នឹងចោះបាន50នាទីកណាធម៌ទេសនាចប់ត្រឹមម្ចាស់បុណ្យធ្វើមុខជូរកណានឹងចប់ត្រឹមពុទ្ធបរិស័ទហ្នឹងសบายចិត្តប៉ុណ្្នឹងឯងតែមុនចប់ពធជូនបុណ្យញាតិញោមប្រុសស្រីចាដឹកនាំពិធីបុណ្យជាពិសេសលោកយាយអុយកណាដែលមានបច្ចុប្បន្នអាយុរស់នៅសពថ្ងៃដែលកូនប្រុសស្រីបានធ្វើបុណ្យឲ្យហ្នឹងសូមឲ្យក្រុមគ្រួសារលោកយាយពុទ្ធបរិស័ទទាំងអស់សំប្រកបជួបប្រទះនៅពរ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានយំតាំងចិត្តផ្នែកណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាហើយយ៉ាងសង្កេណសមតាធរទេសនាសន្មតថាចប់ត្រឹមម្ចាស់បុណ្យធ្វើមុខជូរប៉ុណ្ណេះឯងអេវ៉ាំងអោព្រះករណាស្ដីណាទេសនាទេសនាពិតត្រូវមានបត់មានបាតកិរិយានឹងនៅលើកធរាជ្រៅបកស្រាយពន្យល់ពីរួងសាច់ធយើងខ្ញុំត្រេកអរបាត់ក្តីងឿងឆ្ងល់បានស្ដាំព្រះធម៌ទៅបានជាយល់អង្គក្តីកង្វល់ព្រោះស្ដាប់ធម៌បានមិនជ្រៅមិនរាំងពីរោជាលាំងជ្រួនជ្រាមសពប្រានហេតុមកពីពេលទៅជាឈប់ខានទេសនាប៉ុន្មានទៅច្រូតឲ្យខ្លីស្ដាយស្ដាយធរណាស់ស្ដាយស្ដាយស្ដាយធរព្រះស្ដាយពេលវាខ្លីស្ដាយនៅសាច់ធរដែលទេថ្មីថ្មីបាញ់ចប់សេចក្តីសាបនៅព្រះធម៌ស្ដាយព្រះទេសនាស្ដាយព្រះករុណាស្ដាយពេលកាលល្អមិនតន់អស់ចិត្តទេនឹងសាច់ធម៌ មិនអាចបន្តបានតែប៉ុណ្ណឹង ព្រោះពេលលឿនណាស់ តែងតែបដូរផ្លាស់ ពុំបានឲ្យដឹង ដោយពេលយើងខ្លីបានតែត្រឹមនឹង ខត្រូវកុំខឹង ទៅបានបនច្រើន អនុមោទនា។